បាទសួស្តីបងប្អូនថ្ងៃនេះយើងកាត់បានអាសង់025មួយគ្រឿងបងប្អូនម៉ូតូស្អាតបងប្អូនព្រុយនៅទាំងអស់ម៉ូតូនេះអត់ទាន់បាន1000គីឡូទេបងប្អូន800គីឡូជាងក្បាលកន្លះស្អាតហិនភាកម៉ូតូនេះនៅស្គុតមួយជុំបងប្អូននេះជាដៃជើងបងប្អូនដៃជើងនិយាយទៅនៅខ្ចីស្អាតដូចថ្មីអញ្ចឹងសម្បកអីនៅទាំងអស់សម្បក ទាស្អាតបងប្អូនអេយើងមើលខាងនេះបងប្អូនទឹកប្រាក់ទឹកប្រាក់ស្អាតបងប្អូនហើយនិយាយពេលបើស្គុតអឺម៉ូតូនេះក្បាល35បងប្អូនក្បាល35ទៅមិនទិញដែរទេតែយើងម្ចាស់ទិញបានជាងមួយខែលក់វិញបងប្អូនមើលគីឡូបងប្អូនចិត្តបាន1000គីឡូម៉ូតូនេះអឺ និយាយបើអ្នកឆ្លាញ់025មកមើលដឹងថាត្រូវហើយបងប្អូនគ្រាន់តែតម្លៃវារៀងថ្លៃបន្តិចម៉ូតូនេះដូចម៉ូតូថ្មីដូចម៉ូតូកេះបងប្អូនណាដែលសិតរកកំពុងរក025អីរកអត់ទាន់ត្រូវអាចមើលនេះបានបងប្អូន00យើងមានតែមួយគ្រឿងទេបងប្អូនធានាម៉ូតូស្អាតបងប្អូនអត់មានបុកអត់មានប៉ះស្គុតមួយជុំសល់នៅ2គ្រាប់បាទសល់នៅ2គ្រាប់ ចក់នៅទាំងអស់